សូមជាងចង់រៃទោសៈនោះឯងទោសៈឆេះខ្លាំងកំឡាំងក្រៃលែតែឲ្យដោះវែងគ្មានអ្វីខ្លាំងដូចត្រូវកាត់ពីតិចត្រូវក្តិចពីតូចត្រូវកិច្ចឲ្យរួចផុតទោសដែលខឹងអ្នកប្រាជ្ញបុរាណបានឲ្យដំណឹងថាបើគុំខឹងទៅហៅខន្តីឲ្យគេឈ្នះចុះយើងកុំខឹងអ្វីកុំខឹងកុំស្ដីខន្តីបានយើងខន្តីជាទ្រព្យគូគប់ថ្កុំថ្កើលើសទ្រព្យកើនឡើងក្នុងលោកទាំងមូលខន្តីជារឹងដងជាបណ្ដូលខន្តីជាមូលមេធម៌ទាំងអស់ខន្តីជាយានជាស្ពានសប្បុរសអ្នកប្រាជ្ញទាំងអស់អាស្រ័យខន្តីទៅសូនិតពេលគ្មានទៅដោយអ្វីទៅដោយខន្តីជាស្ពានជនដើមខន្តីជាសុខស្រណុកប្រសើរមិនចាំបាច់ដើ